្រោយបងប្អូនខំរត់មកចង់វាយមកឆេះរោងចាប់តាមពុតឆែកឡៃព្រៃឆ្មាច់ចូលមកយកភ្លើងតុកព្រោះមករស់ច្បាស់ស្អាណាយរៃហ្មងទៅដុតអាហ្នឹងដុតឆែកខ្លាំងដាក់ភ្លើងទៅមែនចិត្តអើហ្នឹងចិត្តព្រៃនឹងក្រាស់ចឹងហ្នឹងតែអត់មកសាច់ខ្លាញ់ជួយមកបងខ្ញុំទៅភ្នំយកព្រួតតិចតួចកាប់ដើមឈើបន្តិចសោះគេដៀលយ៉ាងងាប់ហើយដល់គេដុតបំផ្លាញភ័យរាប់រាប់ពាន់រាប់ម៉ឺនដើមដើមមែនទីលូយចូលមកចុះហើយភ័យក្រាស់ក្បឹកដុតបំផ្លាញហើយបងប្អូនអើយស្បាយមែនតើបងចូលមកខ្ញុំឲ្យឆៃរូងចាក់មិញដាតភ្លើងខួសចុងធ្នោតទៀតទេដាតភ្លើងមែនខួសចុងធ្នោតឆ្ងាយណាស់ចៃគាត់មើលស្អីដល់លឺអូដាតភ្លើងចុង100ម៉ែត្រទៅលឺមិញអូអារ៉ាឆេះលីងងឆេះខ្ទេចងាប់ខ្ទេចមកអីវ៉ាខ្លាញ់ចុយមកអូ